បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ហើយថ្ងៃនេះរ៉េទ្វីឆាណែលម្ដងទៀតហើយថ្ងៃនេះរ៉េទ្វីឆាណែលក៏មានចំណេះដឹងមួយទៀតហើយពីរបៀបធ្វើ CD នៅលើ Photoshop បាទតោះពីយើងចាប់ដើមខ្ញុំចង់ឲ្យបងប្អូនជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗនិងវីដេអូថ្មីៗទៀតបាទតោះយើងទៅបើក Photoshop មក បងប្អូនចុចខន្ត្រូអក្សរអិននៅលើគីបូដបាទវ៉ៃវានេះ2000ហើយវានេះ2000បាទរីសូលូសិនវា105បាទខាឡឺវាគឺពណ៌សបាទបន្ទាប់មកចុចខន្ត្រូលលេខ0បាទបន្ទាប់មកបងប្អូនចុចចូលនៅក្នុងក្រេឌៀនបោះបាទចុចចូលក្រេឌៀនបាទយកប្លែកអេនវ៉ាយបាទបន្ទាប់មកចុចចូលនៅក្នុងប្លែកនេះបាទចុចចូលនៅក្នុងកាឡឺបាទបន្ទាប់មកបងប្អូនវ៉ៃ លេខ8អក្សរ B ចុច575បាទបន្តមកចុចអូខេមកបាទបន្តមកចុចកន្លែងនេះបាទចុចចូលនៅក្នុងខាឡឺបាទ Y វា A3 ទៀត B អក្សរ F B អក្សរ D បាទបន្តមកចុចអូខេមកបាទបន្តមកចុចអូខេមកបាទចុចពីរដងលើ layer ហ្នឹងបាទបន្តមកចុចអូខេមកបាទបន្តមកបងប្អូនចុចខន្ត្រូអក្សរ C បាទបន្តមកបងប្អូនចាប់ទាញបន្ទាត់នេះមកឲ្យចំកណ្ដាលមកបាទបន្តមកបងប្អូនចាប់ទាញវាចុះមកក្រោមបាទបន្តមកទាញអានេះឲ្យចំកណ្ដាលដែរមកបងប្អូនបន្តមកទាញវាឡើងទៅលើមកបន្តមកបងប្អូនពេច search ឲ្យជាប់បាទទាញអានេះមកខាងស្ដាំមកបាទបន្តមកប្លែកបាទបន្តមកបងប្អូនចុចចូលទៅក្នុង filter យកពាក្យថា filter color បន្ទាប់មកបងប្អូនខិចនៅខ្លែង texture នេះបាទយកពាក្យថា texturize បាទខ្លែង texturize នេះបាទ texture នេះគឺ stone បាទអានេះ scaling នេះគឺ 71 បាទ refill នេះគឺ 4 បាទ line នេះគឺ 10 បាទបន្ទាប់មកចុចបន្ទាប់មកបងប្អូនចុច control អក្សរ G បាទបន្ទាប់មកចុច layer mask ទៅលើវាបាទបន្ទាប់មកបងប្អូនយក elliptical mask វិញនេះបាទ ចាប់ទាញវាបាទឲ្យរៀងធំតិចមកបាទបន្តមកប្លែកបាទបន្តមកបងប្អូនចុចយកពាក្យថា new layer បាទបន្តមកបងប្អូនចាក់ពណ៌ខ្មៅទៅលើវាចុច alt delete បាទបន្តមកខាងលើនេះបាទចាក់ពណ៌សទៅលើវាចុច alt delete បាទបន្តមកបងប្អូនយកពាក្យថា select យកពាក្យថា transform selection បាទបន្តមកបងប្អូនថិចនៅលើសញ្ញានេះបាទ y វា 3 បាទបន្តមក enter មកបន្តមកបងប្អូនចាក់ពណ៌ខ្មៅទៅលើវាចុច control delete បាទបន្តមក control អក្សរ D បន្តមកបងប្អូនចុចនៅ layer ខាងក្រោមនេះបាទបងប្អូនចុចយកពាក្យថា filter យកពាក្យថា noise and add noise បាទកន្លែង amount វានេះគឺ 20 pixel បាទបងប្អូនថិចនៅកន្លែង gaussian and motion បាទបន្តមកបងប្អូនចុចយកពាក្យថា filter យកពាក្យថា blur យកពាក្យថា ready blur បាទកន្លែងនេះគឺ amount វានេះគឺ 70 ថិចនៅកន្លែងបាទ screen បាទហើយនឹងថិចកន្លែង back បាទបន្តមកចុច okay បន្តមកបងប្អូនចុចយកពាក្យថា image យកពាក្យថា adjustment យកពាក្យថា brightness content បាទកន្លែងនេះ brightness វានេះគឺ 21 បាទ កន្លែង contract វានេះគឺ -21 បាទតោះមកបងប្អូនចុចអូខេតោះមកបងប្អូនចុចយកពាក្យថា adjustment layer តោះមកយកពាក្យថា color blend បាទបន្តមកបងប្អូនខិចនៅកន្លែង clipping mask នេះមួយបាទ red វានេះគឺ 32 បាទ green វានេះគឺ 9 បាទ yellow នេះគឺ 100% បាទតោះមកចុចអូខេ តោះមកបងប្អូនចុចយកពាក្យ adjustment layer បាទចុចយក brightness contrast បាទបន្តមកថិចនៅកន្លែងអ្នក clipping mask នេះមួយបាទបន្តមកបងប្អូនវាយ brightness នេះគឺ 20
a contract នេះគឺ100បងមកបងប្អូនជួយអូខេមកបាទបន្តមកបងប្អូនចុចយកពាក្យថា adjustment layer បាទបន្តមកបងប្អូនចុចយកពាក្យថាល្មមបងប្អូនចុច clipping mask នេះមួយបាទហើយកន្លែងនេះគឺ170បន្តមកបងប្អូនជួយអូខេបន្តមកបងប្អូនចុចយកពាក្យ new layer បាទបន្តមកបងប្អូនចុច control នេះបាទបន្ទាប់មកបងប្អូនចាក់ពណ៌ខ្មៅទៅលើវាចុច Alt Delete បន្ទាប់មកបងប្អូនចុចយកពាក្យថា Filter យកពាក្យថា Render យកពាក្យថា Cloud បន្ទាប់មកបងប្អូនចុចយកពាក្យថា Filter យកពាក្យថា Render and Different Cloud បាទបន្ទាប់មកបងប្អូនចុច Ctrl អក្សរ F 3ដង4 2 3បាទបន្ទាប់មកបងប្អូនចុចយកពាក្យថា Filter យកពាក្យថា Blur យកពាក្យថា ready blur បាទបន្តមកបងប្អូនសេរីអានេះ 100% បាទបន្តមកបងប្អូនខិចនៅកន្លែង zoom បាទបន្តមកខិចនៅកន្លែង bash បាទបន្តមកចុច ok មកបាទបន្តមក control អក្សរ i បាទបន្តមក control អក្សរ d បន្តមកបងប្អូនដូ normal ទៅ sort lineហើយ opacity វានេះគឺ50បន្តមកបងប្អូនចុច enter មកបាទបន្តមកចុច new layer បាទបន្តមកបងប្អូនចុច layer mask ទៅលើវាបាទបាទបងប្អូនចុចមក layer ចិត្ត layer mask នេះបាទបន្តមកដូរ color វាទៅ C លេខ7អក្សរ E លេខ11អក្សរ A បាទបន្តមកចុច ok មកបន្តមកបងប្អូនចុច control ជាមួយ layer ខាងក្រោមនេះបាទបន្តមកបងប្អូនចុច alt delete ចាក់ពណ៌នឹងទៅលើវាបន្តមកបងប្អូនចុច layer mask នេះបន្តមកបងប្អូនចុចយកពាក្យថា select យកពាក្យថា transform selection បន្តមកបងប្អូនចុច search alt បាទទាញចូលបន្តិចមកបាទចាប់ទាញក្រោមនេះចូលបន្តិចបាទបន្តមក enter មកបងប្អូនបងប្អូនចុច layer មកបាទចាក់ពណ៌ខ្មៅទៅលើវាចុច control delete បងមកបងប្អូនចុច control អក្សរ d បងមកបងប្អូនចុច control ជាមួយ layer ហ្នឹងបាទឲ្យវា selection បងមកបងប្អូនចុចយកពាក្យថា select យកពាក្យថា transform selection បងមកបងប្អូនចុចសញ្ញាខាងលើនេះបាទបន្តមកបងប្អូន y វា43បងមក enter មកបន្ទាប់មកបងប្អូនចាក់ពណ៌សទៅលើវាចុច Alt Delete បន្ទាប់មកបងប្អូនចុចយកពាក្យថា Select យកពាក្យថា Transform Selection បាទបន្ទាប់មកបងប្អូនចុច Search Alt ឲ្យជាប់បាទទាញចេញមកក្រៅតិចមកបន្ទាប់មក Enter បន្ទាប់មកបងប្អូនយកពាក្យថា Edit យកពាក្យថា Stroke បាទ Stroke វាគឺ2 Pixel បាទខិចនៅកន្លែង Center បាទ Move វាគឺ Normal Opacity វាគឺ 100%បងមកបងប្អូនចុចយកពាក្យថា select យកពាក្យថា transform selection បាទបន្ទាប់មកបងប្អូនចាប់ចុច alt ឲ្យ search ទាញវាចេញមកក្រៅតិចបាទបន្ទាប់មក enter មកបន្ទាប់មកយកពាក្យថា edit យកពាក្យថា stroke បាទកន្លែងនេះគឺដដែលចុច ok មកបាទបន្ទាប់មកបងប្អូនចុច layer ចិត្ត layer mask ហ្នឹងបាទបន្ទាប់មកបងប្អូនចុច control អក្សរ d បន្ទាប់មកបងប្អូនចុច brush បន្ទាប់មកបងប្អូនចុចចូល color បាទ color វាគឺ double f 00លេខ2អក្សរ a បាទបន្ទាប់មកចុច ok បាទបន្ទាប់មកបងប្អូនខិចនៅលើនេះមួយមកបាទបន្ទាប់មកបងប្អូនចុចយក new layer បាទចុចយក brush បាទ brush size វាគឺ350បាទ opacity វាគឺ100បាទផ្លយ100បាទដូរ color សមកលើបាទបន្ទាប់មកបងប្អូនចុចទាញវាមកឆ្នោតមកខាងនេះមកបាទបន្ទាប់មកបងប្អូនចុច control អក្សរ t បាទបន្ទាប់មកបងប្អូនយកពាក្យថា edit យកពាក្យថា transform យកពាក្យថា perspective បាទបន្ទាប់មកបងប្អូនចាប់ទាញវាចូលមកក្នុងពីមកបាទបន្ទាប់មកបងប្អូនចាប់ទាញនេះចេញមកក្រៅបាទតោះមកបងប្អូនចាប់ទាញវាចូលមកកន្លែងនេះបាទតោះមក enter
បាទបន្តមកបងប្អូនចុច control អក្សរ J បាទចុចយកពាក្យថា edit យកពាក្យថា transform យកពាក្យថា clip horizontal បាទបន្តមកបងប្អូនចុច move tool បាទចាប់ទាញវាមកខាងនេះបាទបន្តមកបងប្អូនចុច mesh layer បាទ control អក្សរ E បន្តមកបងប្អូនចុច control ជាមួយ layer នេះបាទបន្តមកបងប្អូនចុច add layer មកទៅលើវាបាទបន្តមកបងប្អូនដូរ normal ទៅ sort line បាទបន្តមកបងប្អូនទៅយក logo បាទឥឡូវ logo នេះគឺយើងអានេះខ្ញុំកាត់ហើយហើយបាទបងប្អូនចុចអក្សរ V បាទទាញយកទៅដាក់នៅលើ background យើងខាងនេះបាទបន្តមកបងប្អូនចុច control អក្សរ T បាទទាញវាចុះមកក្រោមបន្តមកបងប្អូនចុច rectangular magnitude បាទបន្តមកបងប្អូនចុចបាទទាញវាចុះមកក្រោមបាទបន្តមកបងប្អូនយកពាក្យថា edit យកពាក្យថា stroke បាទ color វាគឺពណ៌ខ្មៅបាទហើយ width នេះគឺ2 pixel បាទថិចនៅកន្លែង center បាទបន្តមកចុច ok បន្តមកបងប្អូនចុចយកពាក្យ f ហើយនឹង x បាទបន្តមកយកពាក្យថា bevel and inbox បន្តមកបងប្អូនដូរ style វានេះទៅ inbox អាកន្លែង picnic នេះដូរទៅជាហាត់អាកន្លែង direction នេះ take light down អា size វានេះគឺ2 pixel បាទបន្តមកចុច ok បន្តមកបងប្អូនចុច control អក្សរ t បាទហើយ control អក្សរ h បាទបន្តមកបងប្អូនចុច control ជាមួយនឹង layer នេះបាទបន្តមកបងប្អូនចុចយកពាក្យថា select យកពាក្យថា transform selection បាទបន្តមកបងប្អូនចុចសញ្ញានេះបន្តមកបងប្អូន y វា34បន្តមក enter មកបន្តមកបងប្អូនចុចនៅ layer ពណ៌សនេះបាទបន្តមកបងប្អូនចុច control អក្សរ g បន្តមកបងប្អូនចុច layer mask ទៅលើវាបន្តមកបងប្អូនចុចយកពាក្យ new layer បន្តមកបងប្អូនចុចចូលក្នុង gradient បាទបន្តមកចុចចូល gradient box បាទបន្តមកបងប្អូនយក black and white បន្តមកបងប្អូនចុចចូល color នេះបាទ white អាកន្លែងនេះគឺ0អាកន្លែងនេះគឺ0បាទអាកន្លែងនេះគឺ50បាទបន្តមកចុច ok បន្តមកបងប្អូនចុចនៅកន្លែងនេះបាទបន្តមកចុចចូលនៅក្នុង color វាគឺបាទអាកន្លែង brightness វានេះគឺ10បាទបន្តមកចុច ok បាទបន្តមកចុច ok មកបន្តមកបងប្អូនចុច control អក្សរ h បាទបន្តមកបងប្អូនចុច search ជាប់បាទចាប់ទាញវាចុះមកក្រោមហើយ blend បន្តមកបងប្អូនចុច control អក្សរ d បន្តមកបងប្អូនយកអក្សរ t នេះបាទបន្តមកបងប្អូនចុចចូលនៅក្នុងកន្លែងនេះបាទបន្តមកបងប្អូនដូរ font វាទៅបាទ build mt បាទបន្តមកបងប្អូនសរសាយវានេះបាទបងប្អូនសរសេរវានៅលើនេះមកបាទបន្តមកទាញវាកន្លែងនេះបាទបន្តមក enter មកបន្តមកបងប្អូនចុច control ជាមួយនឹង layer អក្សរហ្នឹងបាទឲ្យវា selection បន្តមកបងប្អូនចុចលុបអក្សរហ្នឹងចោលបាទចុច gradient បាទបន្តមកបងប្អូនចាប់ចុច search ជាប់បាទទាញវាពីក្រោមទៅលើចេះបន្តមកចុច control អក្សរ d បន្តមកបងប្អូនចុចយក zoom បាទបងមកថាច់នៅលើវាមួយមកបាទវាធំតិចបន្តមកបងប្អូនចុច T2 បាទបាទបន្តមកបងប្អូនដូរ size វាទៅសម្រាប់បន្តមកចុចចូល color វាបាទអាកន្លែង brightness វានេះគឺ80បន្តមកចុច okay បាទបន្តមកបងប្អូនសរសេរវាបងមកសេរ red បាទដូរ color វាទៅពណ៌សបាទបន្តមកចុច T2 ទៀតមកបាទដាក់ line នេះ3 4 minus បាទ enter មកបាទ control អក្សរ t បាទបរួមវាតិចមកបាទសរេវាដាក់ឲ្យស្អាតឲ្យចំកណ្ដាលបាទអូចុច enter មកបាទបន្តមកបងប្អូនចុច control លេខ0បាទបន្តមកបងប្អូនចុចយកពាក្យ f និង x បាទយកពាក្យថា outer glow បន្តមកដូរ blend mode ទៅ normal បាទ color វានេះគឺពណ៌ស
opacity វានេះគឺ35បន្ទាប់មកបងប្អូនចុចអូខេបាទបន្ទាប់មកបងប្អូនចាប់ទាញទៅលើបាទចុច layer ខាងនេះបាទចុចយក ellipse tool នេះបាទបន្ទាប់មកថិចនៅកន្លែងនេះយក path បាទបន្ទាប់មកចុចសញ្ញាផ្កាយបាទថិចនៅកន្លែង unconstant នេះនឹង from center បាទបន្ទាប់មកបងប្អូនចុច search ឲ្យជាប់បាទចាប់ទាញវាចឹកចេញក្រៅចេះបាទបន្ទាប់មកបងប្អូនចុចអក្សរ G tool បាទហើយចុចនេះឲ្យចំសញ្ញាចេះបាទបន្ទាប់មក Y មកបាទខ្ញុំ Y I love Cambodia បន្ទាប់មកបងប្អូនចាប់បាទចុច copy វាមកបាទបន្ទាប់មក enter មក copy មកបាទចុច enter ទៀតមក copy ទៀតមក enter ទៀតមកចុច copy ទៀតបាទបន្ទាប់មក enter មកបាទបន្ទាប់មក control អក្សរ T បាទបរួមវាចូលបន្តិចមកបាទបន្ទាប់មកចុច control អក្សរ A បាទបន្ទាប់មកបងប្អូនចុចយកពាក្យថា adjustment layer យកពាក្យទៅ use saturation ហើយបាទផ្លិចពីពីមក220ប្រាក់បាទបន្ទាប់មកចុច OK មក បាទអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់ Radio TV Channel ទីចុងក្រោយនេះក៏សូមជូនពររបស់បងប្អូនជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈប្រដេភ្នាក់កំបីគ្លៀងគ្លាយបាទអរគុណជួបគ្នានៅវីដេអូក្រោយ